នាយករដ្ឋមន្ត្រីរបស់ប្រទេសជប៉ុនបានលើកឡើងថាទៅថ្ងៃខាងមុខអាស៊ីបូព៌ាអាចនឹងមានវាសនាអាក្រក់ដូចទៅនឹងអ៊ុយក្រែននេះពេលថ្មីៗនេះនាយករដ្ឋមន្ត្រីជប៉ុនលោកគីស៊ីដាបានឡើងថ្លែងសន្ទរកថាដ៏រំជួលចិត្តនៅក្នុងសភាអាមេរិកដែលបង្កប់សារនយោបាយសំខាន់ៗពាក់ព័ន្ធទៅនឹងជោគវាសនាអនាគតនៃប្រទេសជាតិរបស់លោកនិងពិភពលោកលោកថ្លែងថាអ៊ុយក្រែនត្រូវបានរុស្ស៊ីវាយប្រហារសឹងតែរលំរលាយរនេះច្បាស់ណាស់ថាបើអ៊ុយក្រែនគ្មានជំនួយពីប្រទេសអាមេរិកនោះទេអ៊ុយក្រែននឹងត្រូវតែដួលរលំចំពោះមុខនៃអំពើឈ្លានពានរបស់ប្រទេសរុស្ស៊ីដូច្នេះលោកយល់ថានេះគឺជាមេរៀនមិនល្អទាល់តែសោះហើយអាចធ្វើឲ្យប្រទេសជិនកាន់តែបានចិត្តនិងដុតបញ្ឆេះសង្គ្រាមនៅអាស៊ីបូព៌ានាពេលអនាគតលោកគីស៊ីដាបានជំរុញឲ្យពលរដ្ឋអាមេរិកកុំនៅមានមន្ទិលសង្ស័យអំពីទុននីតិរបស់ខ្លួននៅក្នុងឆាកនយោបាយអន្តរជាតិលោកយល់ថារដ្ឋាភិបាលទីក្រុងតូក្យូកំពុងខិតខំអភិវឌ្ឍសមត្ថភាពការពារជាតិរបស់ខ្លួនដើម្បីគ្រប់គ្រងសម្ព័ន្ធមិត្តមួយនេះកញ្ចប់ថវិកាប្រមាណ60,000,000,000ដុល្លារសម្រាប់ជួយអ៊ុយក្រែនដែលរដ្ឋាភិបាលរបស់លោក Biden បានបញ្ជូនទៅកាន់សភាដើម្បីពិនិត្យនិងអនុម័តនោះឥឡូវនេះកំពុងជាប់គាំងនៅត្រឹមសភាប្រធានរដ្ឋសភាមកពីគណៈបកសាធារណរដ្ឋលោក Mike Johnson បានព្យាយាមបិទខ្ចប់មិនឲ្យមានការពិភាក្សាឬបោះឆ្នោតអនុម័តនោះទេលោកគីស្ដាបានជម្រាបប្រាប់ពលរដ្ឋអាមេរិកដែលកំពុងមានអារម្មណ៍ឯកានិងហត់នឿយក្នុងការបំពេញតួនាទីជាប្រទេសដែលជួយទ្រទ្រង់សន្តិភាពពិភពលោកលោកយល់ថាអាមេរិកមានតួនាទីសំខាន់មិនអាចខ្វះបានបើគ្មានអាមេរិកទេសុខថាតើអ៊ុយក្រែនអាចរួមបានប្រមាណខ្យល់នៅក្រោមទងន់ដៃនៃការវាយប្រហារយ៉ាងសង្គ្រប់របស់រុស្ស៊ីបើគ្មានអាមេរិកខំឈរជើងទប់នោះទេសុខថាតើតំបន់ Indo-Pacific នឹងជួបវិបត្តិកម្រិតណាលោកយល់ថាពិភពលោកកំពុងដើរដល់ចំណុចរបត់ប្រវត្តិសាស្ត្រថ្មីមួយនៅពេលដែរទី1សេរីភាពនិងលទ្ធិប្រជាធិបតេយ្យទទួលរងនឹងការគំរាមកំហែងទី2ប្រទេសរីកចម្រើនថ្មីថ្មីចាប់ផ្ដើមមានឥទ្ធិពលសេដ្ឋកិច្ចកាន់តែខ្លាំងទី3បញ្ហាប្រែប្រួលអាកាសធាតុក៏បង្កបញ្ហាខ្លាំងសម្រាប់ពិភពលោកនិងទី4បញ្ញាសិប្បនិម្មិតឬ AI រីកចម្រើនកាន់តែខ្លាំងដែលអាចប៉ះពាល់ទៅនឹងជីវិតរស់នៅរបស់មនុស្សនាយករដ្ឋមន្ត្រីជប៉ុនលោកគីស៊ីដាបានចាត់ទុកប្រទេសចិនជាបញ្ហាប្រឈមខ្លាំងបំផុតនៅក្នុងការថ្លែងសន្ទរកថានៅសភាអាមេរិកនោះលោកគីស៊ីដាឆ្លៀតរំលឹកឲ្យឃើញអំពីការគំរាមកំហែងពីសំណាក់កម្មវិធីនុយក្លេអ៊ែររបស់កូរ៉េខាងជើងនិងការផ្ដល់គ្រាប់មីស៊ីលនិងគ្រាប់កាំភ្លើងធំទៅឲ្យប្រទេសរុស្ស៊ីដើម្បីវាយប្រហារអ៊ុយក្រែនប៉ុន្តែនេះគ្រាន់តែជាការគំរាមកំហែងរយៈពេលខ្លីអ្វីដែលធំជាងនេះដែលពិភពលោកត្រូវព្រួយបារម្ភគឺការពង្រីកឥទ្ធិពលរបស់ប្រទេសចិនលោកបានថ្លែងថានយោបាយការបរទេសរបស់ចិននិងការពង្រឹងកម្លាំងយោធារបស់ចិនបានក្លាយទៅជាបញ្ហាប្រឈមធំបំផុតមិនត្រឹមតែសន្តិភាពនិងស្ថិរភាពរបស់ប្រទេសជប៉ុនប៉ុណ្ណោះទេប៉ុន្តែសម្រាប់សហគមន៍អន្តរជាតិទាំងមូលអ្វីដែលកើតឡើងនៅអ៊ុយក្រែនថ្ងៃនេះអាចនឹងកើតឡើងនៅអាស៊ីបូព៌ានៅថ្ងៃស្អែកប្រទេសជប៉ុនធ្លាប់បានបង្ហាញការខ្វល់ខ្វាយអំពីសកម្មភាពយោធារបស់ចិននៅក្បែរកោះរបស់ជប៉ុននិងកោះតៃវ៉ាន់ដែលស្ថិតនៅមិនឆ្ងាយប៉ុន្មានពីព្រំដែនទឹករបស់ជប៉ុនសភារបស់ប្រទេសអ៊ុយក្រែនបានកែប្រែច្បាប់កំណែនទ័ពដើម្បីបង្កើនកម្លាំងទាហាននៅលើសមរភូមិសភារបស់ប្រទេសអ៊ុយក្រែនកាលពីថ្ងៃប្រហ័សកន្លងទៅបានអនុម័តសំណើច្បាប់ថ្មីមួយដែលនឹងកែប្រែខ្លឹមសារច្បាប់មួយចំនួនស្ដីពីការធ្វើកំណែនទ័ពដើម្បីផ្ដល់ភាពងាយស្រួលក្នុងការជ្រើសរើសពលរដ្ឋស៊ីវិលឲ្យចូលធ្វើជាទាហានសម្រាប់ប៉ះប៉ូវដល់កម្លាំងទ័ពដែលបានបាត់បង់ខណៈដែលមន្ត្រីមេបញ្ជាការអ៊ុយក្រែនបានអះអាងថាចំនួនទាហានរុស្ស៊ីនៅតាមតំបន់សមរភូមិភាគខាងកើតមានចំនួនច្រើនជាងទាហានអ៊ុយក្រែនរហូតដល់10ដងឯណោះ
គូជម្រាបថានៅក្នុងសង្គ្រាមរវាងរុស្ស៊ីនិងអ៊ុយក្រែនក្នុងរយៈពេលជាង2ឆ្នាំមកនេះយោធាអ៊ុយក្រែនកំពុងប្រឈមទៅនឹងបញ្ហាកង្វះកម្លាំងទ័ពដើម្បីប្រយុទ្ធទល់ទល់ជាមួយនឹងកងកម្លាំងសត្រូវដែលមានចំនួនច្រើនជាងខណៈរុស្ស៊ីគឺជាប្រទេសធំនិងមានចំនួនពលរដ្ឋសរុបច្រើនជាងអ៊ុយក្រែនរដូវទៅជាង3ដងនិងបន្ទាប់ពីអ៊ុយក្រែនរងការខាតបង់ទីហ៊ានស្លាប់និងរបួសជាច្រើនម្នាក់ចាប់តាំងពីសង្គ្រាមបានផ្ទុះឡើងនៅបាត់បន្ទោរងការខូចខាតឥតឈប់ឈរដោយសារតែការវាយសម្រុករបស់រុស្ស៊ីតាមរយៈវិធានការថ្មីរបស់ច្បាប់កំណែទ័ពខាងលើបានធ្វើការលើកទឹកចិត្តសម្រាប់ពលរដ្ឋអ៊ុយក្រែនស្ម័គ្រចិត្តចូលបម្រើទ័ពដោយទទួលបានការផ្តល់ប្រាក់បៀវត្សរ៍ខ្ពស់និងអនុញ្ញាតឲ្យទណ្ឌិតមួយចំនួនអាចចូលរួមបម្រើទ័ពវិញបានបន្ថែមពីនេះច្បាប់ថ្មីខាងលើក៏នឹងតម្រូវឲ្យពលរដ្ឋអ៊ុយក្រែនជាបរិសុទ្ធត្រូវបញ្ជាក់អំពីអាយុនិងស្ថានភាពរបស់ខ្លួនជាមួយក្រុមអាជ្ញាធរឲ្យបានទៀងទាត់និងបង្កើនការដាក់ពិន័យចំពោះអ្នកដែលព្យាយាមរត់គេចពីកាតព្វកិច្ចយោធាជុំវិញស្ថានភាពយោធានៅពេលនេះក្រុមអ្នកវិភាគមួយចំនួនបានលើកឡើងថាអ៊ុយក្រែនចាំបាច់ត្រូវតែប្រញាប់ប្រញាល់ស្វែងរកដំណោះស្រាយទៅលើបញ្ហាកង្វះខាតកម្លាំងទ័ពនិងក្របរំសៀវដើម្បីអាចបន្តប្រយុទ្ធទល់ទល់ជាមួយរុស្ស៊ីក្នុងរយៈពេលយូរខែយូរថ្ងៃទៅមុខទៀត។